រាត្រីស្ងប់ចោលសូរ្យាយាងចោលចូលព្រះបន្ទុំបន្សល់នៅតែដែនសីមាដ៏សែនវាលវែងឥតចាក់ភ្នែកគ្នាធ្លុះនិងនៅផ្នែកខាងលើដុំពពកក៏បំបាំងកាយតារាក៏មិនបញ្ចេញភ័ក្រមកជួយបំភ្លឺព្រះពន្ធាប៉ុន្តែបើព្រះដួងចាំងគ្រាវិញកំពុងតែបញ្ចេញរស្មីយ៉ាងត្រចះត្រចង់ថែមទាំងមានរូបរាងមូលក្រឡង់ដូចដុំមាសដែលតម្កប់ទុកនៅឯទីស្ថានសួគ៌នៅភីឡី យប់យន់ណាស់ទៅហើយតែឡើយព្រះវាយោនៅតែបបោកតង្កិចរំច្រានស្លឹកឈើដែលរុះរួយរមៀលប្តីផ្ដាជាមួយនឹងកំពេចព្រះធរណីខ្ចោបបោកបញ្ច្រាស់ទិសហើយបំផ្លោងស្លឹកឈើចាក់មែកឲ្យគ្លៀតចាក់ពីលំនៅរីឯកណ្ដឹងដែលព្យួរនៅលើកំពូលព្រះវិហារវិញក៏មិនអាចទប់លំនឹងខ្លួនឯងបានក៏បណ្ដាលឲ្យរលាក់ខ្លួនពេញណោកពេញណោកហើយលាន់សូរសម្ដែងប៉ាំងប៉ាំងប៉ាំង នឹងអាសនៈ3-4ក្បាលប្រពន្ធគ្នាគ្នាប្រឹងលូសម្រាប់ព្រមៗគ្នាបង្កឲ្យមានរលកសំនៀងចេញមកល្វើយល្វើយទំនងដូចជាចង់បំពេទៅដល់មនុស្សនិងអមនុស្សទាំងឡាយនៅក្នុងរាត្រីនេះឲ្យយ៉ាងនេះហើយគាត់ឈើធំមួយខ្នងខាងកើតព្រះវិហារមានដៃបរោះម្នាក់ដូចរៀនប្រញាប់ប្រញាល់នឹងរញដកគន្លឹះបង្អួចឡើងខ្ទរខ្នាតលាន់សូរខ្វាក់ខ្វាក់ព្រមទាំងអាចពើមុខ ភ្នែកប្រឹងសម្លឹងមើលទៅទេសភាពខាងក្រៅអស់មួយសន្ទុះតូចទើបឃើញគេទាញបិទបង្អួចមកវិញរួមទាំងរឧតិចតិចថាយីម៉ោង11អាធ្រាត្រដាស់ទុំថ្មនឹងទៅហើយពួកអាពីលអង្គែស៊ី3-4ក្បាលនេះវានាំគ្នាលូអីលូមិនដឹងជាលូរកខ្មោចម៉ែឪជីដូនជីតាស្អីវាទេចប់សេចក្តីនេះកំឡោះ23ឆ្នាំគាត់ដើរដំណើរព្រះត្រតព្រះត្រតចូលមកខាងក្នុងវិញ ព្រមទាំងឆ្លៀតលោកទាញក្រឡោផ្ទុកអសត់ដល់ធំល្មមមួយដែលមាននៅលើក្បាលដំណេកគេស្រាប់ទំនងមើលទៅក្លិនដែលឆាបឈួរចេញពីក្នុងក្រឡោនោះមកដូចជាស្រាសលាយនឹងពន្លៃដែលគេនិយមជឿជាក់តាំងពីបុរាណកាលមកថាជាមហាវេទមន្តស្អំសំដំរបស់រឹងអាចខ្លាចជាទុននិងរបស់ទុនអាចខ្លាចទៅជារឹងវិញបានកំឡោះលោកចាប់ធៀបម្យ៉ាងដែលត្រូវជាថ្នាំដ៏ស័ក្តិសិទ្ធិ ដល់កម្ររកបាននេះមួយដៃពេញពីក្នុងក្រឡោជន់នោះមកវាផាត់លើជើងខាងឆ្វេងគេរៀនថាថាយូរបន្តិចព្រមទាំងផ្នែកទាំងគូព្រិចខ្ញុំព្រិចខ្ញុំរួមនឹងបបោមាត់លើក្រោមវាចុះវិលឡើងដោយបំបើរាប់មិនឆ្នាំត្រូវតែអំបិលហៀចូលប្រឡាក់ស្រោចស្រង់ពីលើលៀបបណ្ដាអ្នកកំឡោះក្មេងមាត់រៀនសង្ហាក៏រអ៊ូបន្ថែមបន្តិចទៀតថាហើយឈប់ចូលលេងហើយប៉ុណ្ណេះសូមចាញ់ហើយឲ្យចុកបាទទៀតនេះវើយសើយមែន ហើយលោកប្អូនសងនេនមកនិទានរឿងខ្មោចដើមចេកជ្វាឲ្យកណាស្ដាប់រួចស្រាប់តែនិមន្តទៅចោលកូនាអស់គ្រប់គ្រប់អង្គតែម្ដងនេះហើយខំនិទានធ្វើអីលោកប្អូនហើយរឿងខ្មោចប៉ុណ្ណឹងនោះសម័យកាលនេះទៅហើយណាមួយកូនាដូចជាមិនខ្លាចនឹងមិនជឿសោះរឿងខាងនឹងអីហើយលោកប្អូនហើយលោកប្អូនកំឡោះមានវោហារដូចបណ្ឌិតជំនាញខាងវោហារកុសលពេលសេចក្ដីបានត្រឹមគ្នានេះ ក៏ស្រាប់តែខ្ចោបបក់ខ្លាំងៗជាមុនចូលតាមបង្អួចលាន់វូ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 ចង្គៀងនៅលើតុកក៏រលត់ផ្លឹបនឹងមិនឆឹងមើលអ្វីឥតយល់ហើយទ្វារដែននីមិនចាស់កត់សំណាក់នេះមិនទាន់នឹងបានចាក់សោជាប់ស្រួលបួរផងនោះក៏របាក់រត់ចេញពីគ្នាសូរក្រាក់ក្រាក់ក្រាស្ទើរតែព្រះបាក់ជា3-4-5កំណាត់ប្រោះរៀងភ្ញាក់កន្ត្រាក់អារម្មណ៍ជាមុនចំខ្យល់អីក៏មហាខ្យល់ម្លេះវើយនាយពោបណ្ដាក៏ដើរទៅបិទទ្វារបណ្ដា បាត់រួចមានមុខក៏តម្រង់មករកចង្គៀងដើម្បីឲ្យបំភ្លឺឲ្យមានពន្លឺច្បាស់ដូចដើមវិញហើយកំឡោះក្មេងក៏ស្រវាគៀងយកព្រះត្រៃបៃដក់បាលីមហាវគ្គតេជលោកភិក្ខុទី8មកផ្ទៀងផ្ទាត់ផ្ដោតសម្លឹងមើលផ្ដាមគេហទំព័រដំបងបានត្រង់ចំណុចថានាងសម័យមួយនោះព្រះពុទ្ធដ៏មានព្រះភិក្ខុទ្រង់គង់នៅក្នុងហេតវិនិរាមរបស់អាណាថមណ្ឌិតសិទ្ធិទៀបក្រុងសាវត្តីក៏ស្រាប់តែធ្វើមានរំញ័រដូចជាដៃមនុស្សគូសលាន់តុកតុកតុ
រអ៊ូមុខជូរដូចមុនដដែលកូនណាដឹងហើយលោកអូនអើយមិនចាំបាច់មកលេងបន្លាចខ្ញុំកូនណាទេព្រោះកូនណាអត់ចេះខ្លាចទេហើយកូនណាដឹងថាជាលោកអងណាហើយគឺមកជាលោកអូននៅតែម្ដងព្រោះលោកអូននៅចំណាំចូលចិត្តមកលេងល្បែងបែបនេះជាមួយខ្ញុំកូនណារហូតអញ្ចឹងយូរមកហើយមកនិមន្តឡើងមកប្រយ័ត្នអ្នកកំឡោះប្រឹងឈូកមុខប្រាចាក់ខោទាំងពីរដល់សែនមូលខ្លុំប៉ុនពងទាសម្លឹងមើលតែឥតមានឃើញលោកអូននៅមួយអង្គនោះតតែសោះនាយក៏ប្រញាប់បិទទ្វារទាំងញញឹមនិងអ៊ុតទៀនតិចៗនៅពេលដែលដើរចូលមកខាងក្នុងវិញជាមួយនឹងដំណើរមិនខុសអីពីជនពិការតែដូចជាស្រវឹងស្រានិងទឹកថ្នោតជូរសំជាន
chỗ chất lâu lê na rương chàng lộp ôn chàm mơ ná nơi trò môn cụ thuyền năng đo na thiết chàm mơ Nhi đa một tòa năng đo còn lại sự bộ phòng Cô sắp phải thuyền miên hồng nhọt đôi môn đọt đại tiệt Mảnh ngọt xong đầy xương trò mặn bàn Cô bánh chanh như cha đông bay đã xa thiếp chi môn hồng mọt chọt ở đăng băng Năng mặn khai nhỏ nhớt xong bay bằng tách nông rương hạt thiệt nền nề Hỏi bà kháng cặp chạ vinh mặn khâu ấy bì chân lòng bà lê lâm chia nổi lao ý លោកប្អូនហើយលោកប្អូនតែមិនទាន់ជប់លេងទៀតណាប្រយ័ត្នតែគូជលឹកទី3កណាអត់មកបងឲ្យហើយថាកណាជាមនុស្សគ្មានចិត្តលោកប្អូនបរិយាយរូបអ្នកកំឡោះក្មេងវត្តក៏ដើរទៅបាកម្ដងទៀតខ្វាក់ខ្វាក់ខ្វាក់បងសំឡាញ់គឺអូនទេណាហើយលោកប្អូននៅត្រង់សង់លោកបាត់តាំងពីម៉ោង 8:00 ដែលមានសម្លុកពាក់សលើសក្រោមកំពុងតែអង្គុយលើតុគ្រៀនក្បែរពន្លឺភ្លើងចង្កៀងក្រហមស្លងស្លងដែលអ្នកកំឡោះយើងទើបទៅអុចបំភ្លឺសាជាថ្មីអំបញ្ញមិញឯងតើមានរឿងអ្វីកើតឡើងចំពោះវរៈបរោះអ្នកក្លាហានជិះសេះសររបស់យើងទៅມັນខុសទេអ្នកនិពន្ធក៏អញ្ចឹងដែរឯអ្នកសំដែងនៅក្នុងក្រដាស់នេះវិញគាត់តែមានសម្ដែងជាងគេនៅលើលោកស្មានតែក្លាហានមែន តែតាមការពិតឥឡូវនេះអ្នកក្លាហានដែលមិនខុសអីពីកងហ៊ានប៉ុន្មាននោះត្រូវបានផ្ពុះភ្លីទឹកនោមហូរជោគជាំពេញខោបាត់ទៅហើយគេប្រកាសមុខទៅនឹងជំនាញហាក់អ្វីដែលគេហើយអ្វីដែលគូឲ្យភ្ញាក់ផ្អើលបំផុតត្រង់ថាអ្នកកំឡោះក្មេងវត្តមន់ថ្មីនេះចេះផ្អើលអាពីអង្ការប៉ុន្តែដូចជាស្ដាប់មិនសូវបានច្បាស់ល្អតតែសោះគឺខ្មោចខ្មោចខ្មោចឡងខ្ញុំមែនតើហើយប្រពុតប្រធរប្រសងជួយខ្ញុំផងនៅមុខទៅសាក់ភ្ញាក់ក៏
ាស់សំឡេងរនាតឯកហួយមាសទៅទៀតនៅមុនសាអីអូនមិនមែនខ្មោចព្រីបិសាចឯណាគឺអូនជាជំនាញគាត់ដែលជាអ្នកថែរក្សាបងរាល់សប្តាហ៍នេះទេប៉ុន្តែអូនសាមកលោលេងនឹងបងម្ដងមើលព្រោះឃើញបងឯងនឹងអួតពេកថាមិនចេះខ្លាចខ្មោចទេរាល់ថ្ងៃហ្នឹងហើយឥឡូវនេះមើលចុះអ្នកកំឡោះបែកញើសពេញខ្លួនខ្មោចខ្មោចព្រីបិសាចជំនាញគាត់អក្រក់ដូចតែគ្នាហ្នឹងខ្ញុំខ្លាចខ្ញុំខ្លាចណាស់ណាហើយឈប់ធ្វើបាបបងទៀតហើយអញ្ចឹងឥឡូវចាំមើលចុះនិយាយរួចនារីក្មេងជំនាញគាត់ដែលត្រូវជាម្ចាស់គ្រប់គ្រងគាត់ឈើពីក្នុងនេះក៏បងវល់ខ្លួន3 4ជុំក៏ស្រាប់តែប្រែរូបរាងទៅជាយុវសិស្សនារីក្មេងម្នាក់យ៉ាងស្រស់សុភាជាងតារាឯកភាពយន្តទៅទៀតហើយជាពិសេសនោះគឺនាងមានឯកសណ្ឋានជាសាសនាបែដាក់ជំនាញគាត់ស្រស់ក៏បញ្ចេញសំនៀងមានទម្ងន់ស្រាលដូចសំឡីទៅរកអ្នកកំឡោះដែលកំពុងញញញតតតតសូមបងងាកមកមើលអូនម្ដងទៀតមើលឯណាឃើញលេចកាត់ជើងត្បូងវង្វេងអស់ហើយម្យ៉ាងសពខ្លួនប្រានរឹតតែញ័រដូចកណ្ដោលឡងទឹកហើយផ្នែករឹតតែប្រឹងបង្រួមបិទជិតជាងមុនទៅទៀតនៅឡងដល់ណាទៀតខ្ញុំជួសក់ងប់អស់ឥឡូវហើយនេះជំនាញគាត់នៅតែសាច់សំហើយក៏ងើបដើរទៅដាក់ដៃលើស្មាប្រុសនិងអភិបាលលីឡំនឹងសំណោចមិនឯកូនមិនព្រមបាក់ផ្នែកមើលមកអូនសិនទៅមកទៅអង្គុយលើគ្រែពិភាក្សាគ្នាឯងហើយកិច្ចជើងបែបនេះដើរខ្លួនឯងកាត់អត់តែបាក់ដើរមិនកាត់នោះចាំអូនជួយគ្រាណាមានស្រាច់យ៉ៃទេមិនបាច់ទេកំឡោះចំណាំទីកន្លែងខ្លួនឯងបានច្បាស់ល្អណាស់ដែលគ្រាន់តែនិយាយរួចភ្លាមគេក៏ងើបវិញទាំងបាត់ភ្នែកទាំងទូចិត្តប៉ុន្តែលឿនស្លាយទៅបេះផ្កាប់មុខលើក្រែមុខផ្ទះគំនូរព្រះពុទ្ធពេនព្រះភ្នែនក្រមលោកពុទ្ធិព្រឹកដែលបានតម្កល់នៅលើក្បាលក្រែដំណែកគេស្រាប់អែសពសារពាងកាយវិញគឺរត់តែញ័រទៅញ័រទៅបាននៅក្នុងពោះវិញក៏លាប់ចាក់អស់ហើយពិតជាគ្មានសេះសល់ស្អីទេគឺពូវៀនធំចូលក្នុងពូវៀនតូចបេះដូងលីចូលថ្លើមខ្យល់ដង្ហើមលឿនជាងដង្ហើមចង្រិតឯជំនាញគាត់សម្លេងដោយសារការវិញនោះក៏សម្រុកខ្លួនលើកៅអីបំលងអានឹងចេញអត្ថាធិប្បាយរាយរាប់សំណុំរឿងក្តីទៅដល់បរោះប៉ុន្តែកញ្ញាជំនាញគាត់មើលទៅមាននប់ដូចជាមិនព្រមបាក់ភ្នែកមើលមកភ័ក្រនាងតោះតែសោះហើយជំនាញគាត់ក៏ប្រច្រកមិនដឹងជារឿងវិធីសាស្ត្រក្នុងការនិយាយលំលោមបែបណាអាចនឹងឲ្យនាងឈប់ផ្ទៃក្នុងអាត្មានដ៏ចម្លែករបស់នាងបាននោះទើបជំនាញគាត់សម្រេចចាត់កាត់សេចក្តីអៀនខ្មាស់នៃពូជំបោជំនាញគាត់និងយមបាលដែលបានហាមឃាត់ប្រលឹងនៃពពួកអសូរកាយទាំងឡាយក៏ដោយរឿងនាងជាដើមនោះដែលគេមិនអនុញ្ញាតឲ្យធ្វើអ្វីប្រេះផ្ដាសទៅលើទៅដល់មនុស្សនៅក្នុងលោកកាយទាំងឡាយគឺពេលនេះនាងមិនអាចប្រណិប័តតាមបានឬឃុំឃាំងចិត្តជាប់ឡើយជំនាញគាត់ក៏ហក់ខ្លួនដល់ទៀតទៅច្រឡឹងទៅក្របគៀបសង្កិនលើអវយវៈអ្នកកំឡោះទាំងកំរាស្ដុកស្ដឹងតែម្ដងជំនាញគាត់2021នេះកំឡោះយើងសូមសរសើរថាមិនដូចជាជំនាញគាត់កាលពីសម័យ2000លានឆ្នាំមុននោះទេដល់ជំនាញគាត់នាសម័យបច្ចុប្បន្ននេះប្រហែលជាមានលុយច្រើនក្នុងការចំណាយពេញគ្រឿងតុបតែងលម្អខ្លួនហើយមកទៅព្រ
រុអេសក់នាងជំនាញកត់ក្នុងគណៈនេះវិញពិតជាខ្មៅរលងស្រាលដូចឈើខ្មៅក្រអូបឯសាច់ផែនពណ៌ទាំងផ្ទៃសរមត់រលងសឹងស្រមោចវាកាត់លើជ្រោះថែមទាំងចំណុចកណ្ដាលមានស្នាមក្រហមពងពងបែបស៊ីជំពូនិងស្នាមបបោមាត់ក្រហមស្រស់ឆាតដូចផ្កាជុករត់ឬក្រហមក្នុងសួនមានស្ថានសួរកៃឡាអ្នកកំឡោះមុខសើយតែបែរជាមានសម្មាថែមទាំងបានគេចំណេញលើក្រមុំក្រៅភពនេះពិតជាស្លន់ស្លោស្រឡាំងកាំងអស់ហើយតែណាមួយក្លិនខ្លួនជំនាញគាត់ស្រីនេះក្រអូបអីក៏សែនក្រអូបម្លេះប្រោះថាមិនបាបផ្នែកជាដាច់ខាតតែឥឡូវត្រូវតែបាបជាដាច់ខាតមិនអាចទ្រាំបានដល់ទៅត្រឹមមួយវិនាទីទៀតឡើយបាបហើយឃើញហើយឃើញច្បាស់ហើយតែមិនមែនទីអីខ្ញុំយកសពទីដឹងតែមិនខុសឡើយឥតយកសពឡើយអស់ហោលោកអីលោកស្អាតអីក៏ស្អាតម្លេះណោះហើយស្អាតមែនខ្សឹតខ្សឹតខ្សឹតនាយកំឡោះមិនអាចនៅស្ងៀមបានទេនៅពេលនេះនោះខ្លួនគេសុំធ្វើជាព្រះរាមឯបុប្ផាជំនាញកត់សុំចាត់តួជានាងសីតាសម្រាប់គេសិនហើយដោយប្រោះលើកដៃព្រាបលើសក់ភ័ក្រជំនាញកត់ឲ្យទៀបចុះក្រោមបន្តិចហើយក៏យកបបោមាត់ទៅផ្អឹបផ្ទឹមសាសាក៏កាត់ជាប់បបោមាត់នាងដោយអាការៈថ្នមថ្នមមើលទៅទំនងដូចជាផ្អែមណាស់ដោយស្រមៃល្មមល្មមវាមិនហ៊ានចោមរោមទេព្រោះតាមហាសានផ្អែមពេកនៃទឹកដមមុនស្នេហ៍អ្នករបស់អ្នកកំឡោះក្មេងវត្តនាខណៈនេះនោះប្រមាណជា3នាទីក្រោយមកទៅមរៈដកបបោមាត់ចេញពីបបោមាត់តរណីជំនាញកត់ស្រស់មកវិញហើយក៏យកដៃខាងស្ដាំទៅផាត់វាសក់ដែលបាំងរង្វង់ក្របភ្នែកដល់ខ្មៅយំរបស់នាងនិងបរិយាយហាក់ដូចជាលែងភ័យខ្លាចទៅទៀតហើយមិនក៏ស្អាតម្លេះជំនាញកត់ពុយរបស់បងជំនាញកត់ក្រមុំវែងរបស់ភ្នែកដែលទន់ក្រងោដូចបោម្ចាស់ស្ត្រីនៃឋានតបតាំងក្រែងខ្លាចណាស់ហើយដល់ឥឡូវហ៊ានយកគេចំណាញ់លើគេទៀតហើយទីនេះជាវត្តអារាមមិនមែនស្ថាគារលំដាប់កាយ5ស្អីនោះទេណាជំនាញកត់ពុយតែញញឹមបង្កប់នូវភាពអៀនមានហើយក៏ងប់ចេញពីដើមទ្រូងមីណប់ទៅអង្គុយលើកៅអីវិញព្រមទាំងបន្ថែមសេចក្តីដូចជាធំខ្លាំងទាំងនោមមនុស្សប្រុសមេក៏ប្រញាប់ក្រោកអង្គុយភ្លាមនិងយកដៃស្ទាបបរិវេណសាច់ខោខាងមុខក្បែរអូនតូចរបស់គេបន្តិចទើបឆ្លើយតបទៅវិញទាំងសោករលាក់កហាហាបងបានលោមដាក់ខោតាំងពីយូរហាហាសោចចង់កែកបេះដូងទើបអ្នកកំឡោះបន្ថែមទៀតទាំងដៃអង្អែលដើមទ្រូងដូចមនុស្សអួលបាយរកទឹកហើយហើយនេះអូនស្អាតមែនណោះអញ្ចឹងហើយបានជាបងតែនៅយកសពឃើញអូនជារៀងរាល់យប់ហើយបងសុំដាក់ឈ្មោះឲ្យអូនឯងថាជាបុប្ផាជំនាញកត់តូចទៅចុះណាពីរោះទេបុប្ផាជំនាញកត់តូចសម្បត់ថ្មនឹងពេបមាត់ហើយពុំចាំបាច់ក្បាច់ក្បោដោះសារយកល្អដាក់ខ្លួនឯងពេកទេនៅមើលថែរក្សាបងរាល់ថ្ងៃនេះអូនហួសពីដឹងហើយថាក្មេងមាត់ដូចបងឯងពិតជាខលខូចណាស់មនុស្សខុសភពឋានផ្ទុះសម្ដេចឡើងព្រមព្រំគ្នានេះសកូនពូសាវចៅតាសានលោកអំបើក្បែរផ្សារគាត់ចាប់មួយទំនុកដើម្បីបញ្ជាក់ហេតុនៃរឿងឥឡូវបងឡែងខ្លាចឥឡូវបងឡែងខ្លាចអូនទៀតហើយការដែលបងអូនថាមានរឿងចង់និយាយប្រាប់បងនោះឥឡូវអាចនិយាយប្រាប់បងបានអត់បុប្ផាជំនាញកត់តូចច្រឡឹងគាត់ចាប់ផ្ដើមចេញការអធិប្បាយសម្រាប់តែសេចក្តីដូចតទៅ